សម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ញើសារអបអរសាទរគោរពចំពោះសម្ដេចឌីជូហ៊ុនសែននៅក្នុងအခါដែលសម្ដេចឌីជូត្រូវបានសម្មីប្រជុំលើកដំបូងនៃប្រសิทธิภาพនីតិការទី5បោះឆ្នោតជ្រើសតាំងជាប្រធានប្រសิทธิภาพសម្រាប់នីតិការទី5នៃប្រទេសរាជានិជ្ជកម្ពុជា សម្ដេចមហាបព៌ធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី3ខែមេសាឆ្នាំ2024បានផ្ញើសារលិខិតអបអរសាទរគោរពជូនចំពោះសម្ដេចដេជហ៊ុនសែនក្នុងឱកាសដែលសម្ដេចត្រូវបានសមីប្រជុំដំឡើងប្រសិទ្ធភាពនេតិកាទី5បោះឆ្នោតជ្រើសតាំងជាប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជាសារលិខិតរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីមានខ្លឹមសារដូចនេះថា ក្នុងនាមរិករតថាភិบาลនៃប្រារិទ្ធិนาចកកម្ពុជានិងក្នុងនាមខ្លួនសម្តេចផ្ទាល់សម្តេចពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងនិងសូមសំដែងនៅអំណរសាទរដោយស្មោះអัះពីដួងចិត្តជូនចំពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងឱកាសដែលសម្តេចតេជោត្រូវបានសកម្ម័យប្រជុំដំបូងប្រសិទ្ធភាពនីតិការទី5បោះឆ្នោតគាំទ្រជាអត្តសញ្ញាណជ្រើសរើសជាប្រធានប្រសិទ្ធ ភានៃប្រារីជនាចកកម្ពុជាសម្ដេចឯកឧត្តមបានតស៊ូពុះពីលះបងដល់ធំថេងប្រកបដោយគំរូវិរៈភាពដល់ថ្លៃថ្លាមោះមុតបំផុត រដ្ឋបានហ៊ានប្រថុយជីវិតបន្តខ្លួនដើម្បីបកបោសហេតុរំដោះប្រទេសជាតិពីរបបប្រល័យពុទ្ធសាសន៍ប៉ុលពតនិងបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងតាមរយៈនយោបាយឈ្នះឈ្នះនាំមកជូនប្រទេសជាតិនិងប្រជាជននៅសកសន្តិភាពសេរីភាពអឯកភាពជាតិនិងអឯកភាពទឹកដីក្នុងប្រវត្តិសាស្ត្រជាង500ឆ្នាំរបស់កម្ពុជាក្នុងការដឹកនាំប្រទេសជាតិដល់បានប្រសិទ្ធនិងឆ្លៀសវ័យប្រកបដោយកតបណ្ដឹង នឹងបញ្ញាញាណដ៏ភ្លឺស្វាងរបស់សម្តេចដេជោក្នុងរយៈពេលជាង4ទសវត្សរ៍មកនេះប្រទេសកម្ពុជាត្រូវបានស្ដារកសាងនិងអភិវឌ្ឍពីបាតដៃតទៅទៅរហូតសម្រាប់បាននៅវិបលរភិបនិងវឌ្ឍនភាពឥតឈប់ឈរលើគ្រប់វិស័យគួរឲ្យគោរព កោតស្ងប់ស្ងែងហើយបាននឹងកំពុងដើរទូន िती ដោយស្មារតីនិងស្មារភាពក្នុងក្របខ័ណ្ឌកិច្ចការដំបង់និងនៅលើឆាកអន្តរជាតិសម្តេចមានជំនឿយ៉ាងមុតមមថាប្រសិទ្ធភាពនេតិកាថ្មីដែលមានសម្តេចដេចអជាប្រធាននិងបន្តដើរទូន िती កាន់តែស្វាកម្មក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីពហុបក្នុងនតិរដ្ឋនៅកម្ពុជាព្រមទាំងការលើកកម្ពស់កសានុភាពជាតិក្នុងក្របខ័ណ្ឌដំបាននិងពិភពលោកនឹងជាកាតាលីករអាចខ្វះបានក្នុងការរុញច្រានកម្ពុជាឲ្យសម្ racht បាននៅចក្ខុវិស័យរបស់ខ្លួនជាពិសេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050 ឆ្លៀតក្នុងឱកាសដ៏ពិសេសវិសេសនេះផងដែរក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនសម្តេចផ្ទាល់សម្តេចសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកោទាំង៣វត្ថុស័ក្តិសិទ្ធិទាំង lain ក្នុងលោកសូមតាមជួយបីបាច់ថែរក្សានិងប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលវិបុលសកគ្រប់ប្រការជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកិត្តិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនព្រមទាំងក្រុមគ្រួសារ នឹងសូមសំប្រកបដោយពត្តពតទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីជរាយនិងជោគជ័យនៅទីនេះ